លោកខៀវកញ្ញារិទ្ធសម្រេចលុបអញ្ញាប័នគេហទំព័រចំនួន 2ដែលបានផ្សព្វផ្សាយធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់សន្តិសុខជាតិមកបងជាទីគោរពរាប់អាននៅពេលថ្មីៗនេះគេហទំព័រចំនួន 2គឺត្រូវបានលុបចោលភ្លាមៗបន្ទាប់ពីផ្សព្វផ្សាយបើធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងជាពិសេសប៉ះពាល់ដល់ករណីឬរ៉ានៃជំងឺកូវីដដែលធ្វើឲ្យចលាចលនៅក្នុងសង្គមដែលការផ្សព្វផ្សាយគ្មានការពិតនិងមិនមាន បាភៀបច្បាស់លាស់នោះពាក់ព័ន្ធជាមួយនឹងការលុបចោលអាជ្ញាប័ណ្ណរបស់ស្ថាប័នទាំងពីរដោយរដ្ឋមន្ត្រីក្រសួងព័ត៌មាននៅពេលថ្មីៗលោកបានបញ្ជាក់និងបញ្ចេញអំពីលិខិតទាំងនោះដែលការលុបនេះគឺការឡើងដោយសារតែការផ្សព្វផ្សាយខាងលើលោករដ្ឋមន្ត្រីក្រសួងព័ត៌មានអាចដំខៀវកញ្ញារិទ្ធនៅក្នុងថ្ងៃទី12ខែមីនាឆ្នាំ2021បានសម្រេចលុបអាជ្ញាប័ណ្ណគេហទំព័រចំនួន 2ដែលផ្សព្វផ្សាយព័ត៌មានមិនពិត ជុំវិញករណីជំងឺកូវីដ-19ដែលបង្កចលាចលនៅក្នុងសង្គមបើតាមសេចក្ដីប្រកាសព័ត៌មានរបស់អាយ៉ាដាមខៀវកញ្ញារិទ្ធដែលអង្គភាពសារព័ត៌មានទទួលបាននៅប្រលប់ថ្ងៃទី12ខែមីនាឆ្នាំ2021បានសម្រេចលុបគេហទំព័រឈ្មោះសានព្រំបើព័ត៌មាន www.sanpromnew.com និងបាមួយទៀតគឺ www.balai/daily.com ដែលមានលោកទេវិរៈជាម្ចាស់អាជ្ញាប័ណ្ណទៀតផងការសម្រេចលុបចោលនេះគឺដោយសារតែក្រសួងព័ត៌មានបានចាត់ទុកគេហទំព័រទាំងពីរនេះគឺបានផ្សព្វផ្សាយព័ត៌មានបំភ្លឺការពិតបង្កភាពច្របូកច្របល់និងចលាចលនៅក្នុងសង្គមដែលជាការបំពានយ៉ាងធ្ងន់ធ្ងរលើវិជ្ជាជីវៈនិងកិច្ចសន្យាអាជីវកម្មដែលសម័យខ្លួនបានតម្កល់ទុកនៅក្រសួងព័ត៌មានសូមជម្រាបផងដែរថាការលុបនេះគឺបន្ទាប់ពីរកឃើញបាទពាក់ព័ន្ធជាមួយនឹងការផ្សព្វផ្សាយព័
ំផុតសម្រាប់ប្រទេសកម្ពុជាដូច្នោះប្រជាពលរដ្ឋទាំងអស់បើលោកមេត្តាប្រុងប្រយ័ត្នហើយជួយការពារទាំងអស់គ្នានេះមិនមែនជាកាតព្វកិច្ចនិងភារកិច្ចរបស់នរណាម្នាក់ឡើយប៉ុន្តែជារឿងរបស់ពលរដ្ឋនិងជារឿងរបស់ជាតិរបស់យើងទាំងអស់គ្នាដូច្នេះយើងត្រូវតែជួយរដ្ឋាភិបាលក៏ដូចជាក្រសួងសុខាភិបាលធ្វើយ៉ាងណាកុំឲ្យមានការឆ្លងរីករាលដាលនៃជំងឺនេះបងប្អូនបើមិនចាំបាច់សូមកុំចេញទៅក្រៅឧស្សាហ៍លាងដៃជាមួយនឹងអាល់កុលបាននឹងចែលឲ្យបានញឹកញាប់ពាក់ម៉ាស់ឲ្យបានត្រឹមត្រូវហើយបើមិនចាំបាច់គឺហាមចេញទៅក្រៅបើដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like